วัดอารามนั่งก็ที่กลายตะตัวโยกในมลุกในประทัวพ่อนายโยมนะนั่นไงมาวัดมาวาตื้อคืนอารมณ์จิตตีเชียร์คลาคืนประพุทธรูปคืนประสังก็เมียนจัดเคลียดจ่าอมปีกำหังเกลียวคราวโยมเบอร์สันจิตประพุทธหนึ่งมกจังยังเห็นเจอัดเนี่ยโยมยังเห็นเจไอ้โยมอัดเห็นในคลาดไอ้คลาดไอ้โยมคลาดไอ้คลาดบาปให้เจอัดเมียนประพุทธหนึ่งมกบาปอัดบาปเออคนนี้นะปันไม่ปันเมียนเปรียนเลยมกจังอัดเห็นเจโยมเรื่องขมักเปรียให้โยมนะนั่งไงจังบานลูกยีมวยเนื้อพนมปิ้งโยมให้กวาดเนื้อวัดกวาดชลูคนนี้จมวยหนึ่งยีโดนจีคนนี้นั่งเอาเลยมอดตูมอดทมดักคนนี้กวาดทันเนี่ยคอมมาไงนั่งไงสั่นแล้วคอมไม่ดักมาปลายมั้งเวียบานไงสั่นยูงนั่นนะโยมจังเมียนประพุทธเมียนประโทนในขบายตื้อก็ยืมมันเสือทื่อมันเสือทื่อไอ้ยันโยมเสือทื่อไอ้มันเสือทื่อขอได้นะโยมนะนั่นไงไปยืมเมาวัดเมาวายไอ้จังเถื่อนยัยดำคนนี้ไอ้กูยัยมันเสือจังแน่กูเคยลูกนั่นนั่งเคยประพุทธองค์คงนั่นนั่งเชียนในมัตรูไอ้จังเตอร์จึงยันโยมต้องอ๋อสัตว์ตลอดสดับตามเฟซบุ๊กก็เบื่อตามกดตื้อโทรทางเฟซบุ๊กนกจังเฉินจึงโทรมาสดับหนึ่งเพราะแม่ได้โยมนะโยมสดับเพื่อเฉินสดับเปลี่ยนนะไปยุบผู้กินอัดลุ่ยบ่เมียนโยมใส่เหมือนเนี่ยนกกอดใบบักขู่ซาไอ้ดอกใบบักขู่ซาตื้อกวดคืนบองปูนกวดเนี่ยคลาสถือเผอทั้งนำอ่ะดำใบไอ้ไอ้ดำใบไอ้ไอ้เนี่ยโยมดำใบไอ้กีลู่ให้เผอทั้งนำให้อยู่ตัวทั้งนำไม่ใช่ตะการตือกวดทารีกวดอัดหูไปทั้งนำมือเติมเมียนปัญหาจังกวดตาหูวิธีสักมวยเตี้ยดำใบชี้ไปทั้งนำตั้งเผื่อไอ้เนี่ยโยมดังไงเย่พักเสียวิจัยมีมุ้ยโจมุ้ยเหมือนได้ยมนะแต่พักสระกินลู่เอ๋ยยันยมลู่เอ๋ยลู่เอ๋ยตาเนี่ยผมตอบไปสุวรรณคลังเต๋อลู่ปัญสูตรถักบานดอสไรปัญหารู้จัดอัดเต้ปัญหาเนอได้กว่าทางเงือปีเกินเว้นเทิงทงชื่อควาลเวลมกตอบไปหายกวาดลือถากกวาดลือระบายถาสดับทอเต้เกินลู่กอดเมาสดับทอนนั่งแม่ดับไปยุ่งเลยดับไปกินรู้ไอ้โยมกอดก็จับดาวมาสดับทอดอสดับยูยูเต๋อไม่จริงยันโยมสดับยูยูเต๋อสดับยูยูเต๋อยุ่งเลยนะโยมนะยุ่งจับดาวมาเละกัดสิก็ได้จวบจุ่มเปียกึดเชิญสดายข่อยกอดเห็นเละอะไรกอดอัดเผอทนามเอ๋ให้กอดกินรู้เต๋อนะโยมเอ๋อะไรนั่งทอนั่งคลายเกี่ยทนามกินรู้กันไปเนี่ยโยมปัญหาทุกทีอย่างนะก็บานกาสดับเตมียนปัญญาสมารดายขนมกาปิจารณาเรียนแหลกกัดปีสิกดายตุกขนมชีวิตนั่งจังยินโยมตักอ้อในสตรอกออสเตรเลียนี่หมดตอนนั่งให้เนี่ยในสตรอกขมายเนี่ยในสตรอกสายจมกาไอ้เกิดทำเมาสกีนั่งเลงการตุกให้นายหยินโยมแม่เลงการตุกรถบานในเถาสบายโดยบานล้างทานซัวยังมาดานนี่ให้มาดานนี่ให้เมียนตุกติดอัดได้หยินโยมเมียนเนี่ยเมียนเชิญในเมียนติ๊กมาเลยเมียนเชิญนั่งไงจุนกายหยินโยมนั่งน้องมันดังทันเนี่ยนั่งนี่การตุกหัวไอ้คลาให้แม่ได้โยมนะนั่งไงตอนละยืงเมาบันดังทันยืงถักการตุกไอ้คลาการตุกด้วยตะคณีโยมนะนางไงการตุกเหมือนการตุกเดือดคณีได้เมียนในทานในยืงนี่เมียนใบตะนมจุ่มในไอ้รูนเออร์ซอมรูมไหมปนันเออร์ควายได้เวียนบานสอกนั่งเงียบโยมควายควายใส่กระไดสงบโอ้จัดบานถือกดโดนจีในวัวได้มาได้บานสงบบานสอกกันนะนางไงควายลอยใจยัยอ๋อเด้อ๋อใส่ควาเด้อ
ប៉ុន្តែខ្វះអីដែលនៅតែរៀងលវិមលវាមស្មុកស្មាញពិបាកចិត្តខ្វះអីញោមខ្វះអីខ្វះការអប់រំចិត្តដឹងឯងញោមឯងខឹងឯងនៅខឹងអត់រងឯងនៅអន់ចិត្តទេអន់នៅពិបាកចិត្តអត់ញោមនៅរៀងច្នែមគេតិចតិចអត់ញាតញោមនៅឯងអោញាតញោមខ្លះកវីក្បាលញាតញោមខ្លះងក់ក្បាលថានៅណាស់នៅហ្នឹងហើយអញ្ចឹងបើនៅមេរោគហ្នឹងនៅក្នុងខ្លួនណាញោមណាអាហ្នឹងយើងកើតទុកហើយអូអាត្មាទេសនាបណ្ណាំងកូនចៅយើងហ្នឹងញាតញោមអើវានៅក្រៅត្រជាក់ដល់អញ្ចឹងវាមកបលែងគ្នានៅក្នុងដែរបងឥឡូវចង់ឲ្យញាតិញោមបានមានសំណួរអីសាកសួរវិញណាញាតិញោមណាមានសំណួរអីអាចសាកសួរបានណាតាមអធិស្ស្រ័យប៉ុន្តែកុំទៅសួររឿងយោបាយកាត់ចាក់គ្នាអាត្មាមិនចេះទេញោមហើយធေါ်ដោះស្រាយតាមសមត្ថភាពដែលមានមិនចេះអីទាំងអស់ទេណាញោមណាបងអញ្ជើញបងទី1ចង់ប្រៀបនឹងជាជំរុញដល់ប្រគំជាថាចង់ដឹងអំពីប្រាវិរពលតគួរពោះបាទប្រាវិរពលគួរពោះមានខាងដើមទី1តាមទៅសោតាប្រាវិរសោតាបណ្ដាប្រគំនឹងទី4ប្រាអារហន្តបងចឹងដូច្នេះចង់ដឹងថាតើប្រាវិរពលតគួរពោះនឹងមិនក៏មានសម្រាប់បាទជាមានខុសគ្នាអញ្ចឹងហើយក្នុងក្នុងមួយមួយនេះហើយចែកជាប្រមាណដែរខុសដែរអានេះសម្រាប់ទីមួយយើងសូមអរគុណប្រពន្ធបាទហើយជួយតែមានគាត់សាស្ត្រញ៉ាំទៀតបាទអរគុណមិនបាទបាទណាងឯងសំនួយញោមរៀងជ្រៅណាញោមណាអាណាងឯងអឺអឺតាមពេលវេលាចាស់ណាញាតញោមណាហើយទុកញាតញោមមានសំណួរអីតកតងនឹងជីវិតអីអីអញ្ចឹងណាញោមឡោះបាទបញ្ហាការលំបាកដោះស្រាយតាមផ្លូវចិត្តអីអញ្ចឹងទៅសំណួរញោមចូលអភិធម្មជ្រៅចាំមើលជួបលោកគ្រូអភិធម្មឯងសួរថែមទៀតទៅណាញោមអឺញាតញោមអឺអរិយៈប្រែមកវិញថាម៉េចញាតញោមមើលអ្នកខ្មែរយើងនេះអរិយៈញាតញោម noble ប្រែមកវិញថាម៉េច noble perfect អឺបុគ្គលដែលស្អាតបរិសុទ្ធហ្នឹងមាន4កម្រិតណាញោមណាដូចយើងរៀនចប់ថ្នាក់ទី12គេហៅអីគេនៅនឹងគេហៅអី high school មែនណា high school រៀន4ឆ្នាំទៀតចប់អីគេហ្នឹងចប់អី bachelor degree មិនអញ្ចឹងណាដល់រៀន2ឆ្នាំទៀតចប់អីគេអឺ master ដល់ពេលរៀន3 4ឆ្នាំទៀតចប់PhD អញ្ចឹងការសិក្សាផ្លូវលោកហ្នឹងវាមានលំដាប់អញ្ចឹងហ្នឹងញោមណាឧបមាចុះ High School Bachelor Master ហើយនឹង PhD មិនអញ្ចឹងហ្នឹងញោមណាថ្នាក់បណ្ឌិតយ៉ាងណាការអប់រំខ្លួននៅក្នុងពុទ្ធសាសនាហ្នឹងមាន4កម្រិតអញ្ចឹងដែរណាញោមណាមានសោតាអឺសកតិអនាគានិងព្រះអរហន្តញាតញោមស្ដាប់បានទេមើលតើញោមបានអត់ញោមបានអត់បាទមានបងប្អូនខ្លះយើងខ្លះស្ដាប់បានអឺសោតាលោកលះបានចិត្តកំណាញ់លែងកំណាញ់ណាហើយក៏លោកលែងចំណែនគេដែរណាញាតញោមនៅចំណែនគេអត់ខ្លះគេមកសុំអីសុំឡានមួយអីបានអត់ញាតញោមនឹងបានដីថានៅឯមិនទាន់បានសោតាទេកុំមកសាកសុំអាត្មាក៏មិនទាន់បានដែរញាតិញោម
អានឹងកម្រិតនៃការលះបង់នៃសេចក្តីកំណាញ់នឹងយើងនៅហើយនឹងមួយទៀតគឺការប្រកាន់ខ្លួននៅក្នុងភាសាធម៌ហៅសកាយតិដ្ឋិអញប្រពន្ធអញកូនអញទ្រព្យអញរបស់អញកិត្តិយសអញអាណាមកវាយអញវាយវិញអញ្ចឹងទៅរះហោអញ្ចឹងណាយើងនៅតែអញនឹងមួមវិញញាតិញោមរងថ្ងៃអញអញ្ចឹងតែគាត់បើដែរអញម៉ែត្រូវតែស្ដាប់អញបើមិនស្ដាប់អញវាល្មិចញោមអញវាកើតទុកអញ្ចឹងអាការប្រកាន់នឹងនាំឲ្យអីញាតិញោមអាប្រកាន់ខ្លួនខ្លាំងនឹងនាំឲ្យអីនាំឲ្យកើតទុកក៏ខ្លាំងត្រូវតែស្ដាប់អញត្រូវតែធ្វើតាមអញបើមិនធ្វើតាមអញកើតទុកណាវាអញ្ចឹងណាអញ្ចឹងបានសោតានឹងលះអានឹងហ្មងលះថាស្អីទាំងអស់យើងមិនអាចបង្គាប់មិនអាចអីគេមិនអាចអីគេយើងខាត់ខ្លួនយើងមិនឲ្យចាស់បានទេបានទេញាតិញោមបានទេយើងខាត់ខ្លួនកុំឲ្យឈឺបានទេខាត់ខ្លួនកុំឲ្យស្លាប់បានទេអត់បានទេអញ្ចឹងរូបរាងកាយជីវិតនឹងវានៅក្រោមការស្ដាប់បង្គាប់យើងឯងអញ្ចឹងវាស្ដាប់បង្គាប់ពីណាស្ដាប់បង្គាប់ពីស្ដាប់ធម្មជាតិណ៎ឆ្លើយទៅស្ដាប់បង្គាប់ធម្មជាតិដល់ពេលវាទៅនាយករដ្ឋមន្ត្រីក៏ដោយស្ដេចក៏ដោយខាត់បានឯងញាតិញោមអត់បានឯងមានលុយប៉ុណ្ណាក៏ខាត់មិនបានព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គបរិនិព្វានអញ្ចឹងព្រះអង្គឃើញហ្មងថាអឺអានឹងតំណានៃធម្មជាតិតាមមែនអញណាដល់ទៅលោកលះសេចក្តីប្រកាន់ទៅលោកខ្សោយសេចក្តីទុកទៅណាញោមយល់ទេអញ្ចឹងយល់ទេអញ្ចឹងបើសិនជាញោមចង់ឲ្យសេចក្តីទុកនឹងថយមកត្រូវថយអីញាតិញោមត្រូវថយអីថយអីថយអីថយសេចក្តីប្រកាន់ហួងហែងអូញាតិញោមឥឡូវថ្មលើករឿងដែរញាតិញោមឲ្យញាតិញោមបានស្ដាប់ញោមស្រីម្នាក់មានកូនប្រុសអាយុ25ឆ្នាំទៅលេងទាត់បាល់ទុំតាំងលេងទៅវាបែកញើសស្រែកអីញាតិញោមស្រែកអីស្រែកទឹកដល់ទៅផឹកទឹកទៅវាអាទឹកនឹងចូលអំពងខ្យល់ខ្មែរយើងហៅអីគេអានឹងហៅអីគេញាតិញោមអឺដូចជាស្លាក់មែឬក៏អួលទឹកហ៎ញាតិញោមណាអួលបាយប្រសើរជាងអួលទឹកគ្រាន់តែផឹកទៅវាអួលទឹកស្លាប់នឹងតារាងបាលហ្នឹងទៅពេទ្យអត់ទាន់ណែញាតិញោមមើលហិម្ដាយមានកូនប្រុសតែមួយអញ្ចឹងមិនទៅញាតិញោមម្ដាយហ្នឹងកើតទុកឯងកើតទុកដោយសារអីស្រឡាញ់ហួងហែងកូនអញ3 4ខែហើយនៅទឹកភ្នែកឲ្យរហាមអញ្ចឹងណាញាតិញោមណាសុសាសាកូនគេស្លាប់មើលគាត់យំអត់ញាតិញោមយំអត់អត់ទេយំតិចតួចហេតុអីបានយំតិចតួចទុកតិចដោយសារអីទុកតិចដោយសារអីដោយសារវាស្រឡាញ់តិចហ្នឹងអញ្ចឹងបានថាអាត្មានិយាយអញ្ចឹងមិនមែនបានន័យថាឲ្យឈប់ខ្វល់មួយកូនរបស់កូនចោលទេណាមិននិយាយអញ្ចឹងណាញាតិញោមណានៅតែមានកូននៅតែថែរក្សាប៉ុន្តែត្រូវពិចារណាថាអូកូនមិនអាចនៅជាមួយយើងរហូតទេមិនចឹងណាញោមណាម៉ែពុកបងប្អូនទ្រព្យសម្បត្តិស្អីទាំងអស់នឹងនៅជាមួយយើងមិនអាចនៅជាមួយយើងរហូតទេអាចយើងទៅមុនគាត់អាចអីញោមអាចអីគាត់ទៅមុនយើងពិចារណាចឹងឲ្យហើយអូដល់ពេលព្រាត់ប្រាស់ទៅយើងថាអើដំណើរនៃធម្មជាតិអញ្ចឹងណោះយល់ទេចឹងញោមយល់ទេយល់អនុមោទនីអើអាត្មាទេសនាម្នាក់ឯងយល់វងងោកអស់ហ្នឹងហើយអញ្ចឹងអាត្មាគ្រាន់តែសង្ខេបខ្លីបន្តិចវិញឯងអឺសោតាកម្រិតទី1នៃការត្រាស់ដឹងរបស់ពុទ្ធរបស់អឺធម៌ហ្នឹងលះបង់សេចក្តីកំណាញ់លះបង់ការសង្ស័យឯងវិជ្ជកិឆាការសង្ស័យលះបង់ចិត្តអត់អីទុកនឹងចាស់លះបងចិត្តចណែនហើយលោកក៏លះបងអាការប្រកាន់ខ្លួនមិញនឹងណាញាតិញោមណាសក្តាលះបងទួស័កថែមអាណាគីលះបងកំហឹងអស់លីគេមកជេរអីធម្មតាអញ្ចឹងតែញាតិញោមមើលគេជេរអីមិញដែរញាតិញោមខាងណាខ្ញុំថាតាញោមគេជេរអាថ្វាខាងណាបើគាត់ថាចេះអប់រំចេះអត់ធន់អីចឹងទៅ
ហើយដល់ព្រះអរហន្តលោកលះអស់កិលេសគ្មានសេះសល់អវិជ្ជាមោហៈនឹងគ្មានសេះសល់ទេប៉ុន្តែសំដែងអញ្ចឹងទៅញាតញោមរៀងពិបាកស្ដាប់តិចចឹងណាញោមណាបើឥឡូវចង់បានសំណួរតកតងនឹងជីវិតចឹងវិញទៅណាញាតញោមណាដើម្បីបានជាប្រយោជន៍ញាតញោមបានស្ដាប់លោកតាសួរគាត់សួរជ្រៅសួរអភិធម្មជ្រៅមែនតើចាំមើលមានពេលឱកាសចាំពិភាក្សាជាមួយលោកតាឲ្យបានច្រើនគាត់ចេះហ្នឹងគាត់សួរដើម្បីគាត់ឲ្យញាតញោមបានស្ដាប់ឯងញាតញោមមានសំណួរអីទៀតទេញាតញោមមានទេមានទេញាតញោមមានអត់ No សុំយកមីក្រូឲ្យគាត់តិចចេះមីក្រូនោះសុំពីលោកតាតិចចេះមីក្រូហ្នឹងអញ្ញោមអើកប្រហមឡោខ្ញុំកណាតាមធ្វើថាធ្វើមិនអត់ចិត្តហ្នឹងខាងនិយាយថាពេលខឹងក្រោបពេលមានដៃមានធ្វើអីណោដាក់អីទៅទៅពីខាងចិត្តខឹងធ្វើមិនឲ្យចិត្តហ្នឹងកុំឲ្យខឹងចាណាអូញាតខ្ញុំគេនិយាយដើមយើងខឹងអត់គេធ្លាប់និយាយដើមអត់អឺបានអរគុណច្រើនចឹងអនុមោទនាចឹងហើយអឺញោមចង់ឲ្យគេនិយាយដើមយើងអត់ញាតញោមចង់ហ៎អត់ទេហើយយើងចូលចិត្តនិយាយដើមគេអត់អូដល់យើងចូលចិត្តតិចដែរតែអត់ទេនោះដូចមិនជឿហ៎និយាយដើមគេដែរឥឡូវចេះអឺថ្មជំរាបចេះអឺនិយាយពីសារជាតិរបស់មនុស្សហ្នឹងមានគ្រប់ប្រភេទទាំងអស់ណាញោមណាអ្នកខ្លះចូលចិត្តនិយាយល្អជាមួយយើងពីមុខពីក្រោយខ្នងនិយាយដើមយើងមានទេអញ្ចឹងមានទេញោមមានទេមានច្រើនទេច្រើនអ្នកខ្លះអាពីមុខលំងក្រោយក៏អញ្ចឹងដូចគ្នាហ្នឹងហើយត្រង់អ្នកនឹងមនុស្សនឹងត្រង់អញ្ចឹងអ្នកខ្លះក៏ធម្មតាអញ្ចឹងទៅពេលយើងធ្វើល្អធម្មតាប៉ុន្តែពេលយើងធ្វើខុសតាំងស្ដីបន្ទោសបដោយមានទេញោមមានទេមានប៉ុន្តែអញ្ចឹងញាតញោមត្រូវពិចារណាទាំងអស់គ្នាថាបើនិយាយពីធម្មជាតិណាវាមានដើមដូងវាមានដើមស្លាវាមានដើមថ្នោតវាមានដើមផ្កាស្អីស្អីចឹងស្រុកទេយើងនឹងផ្សេងគ្នាយើងអាចបង្ខំឲ្យធម្មជាតិនឹងឲ្យមានទ្រង់ទ្រាយរូបរាងដូចគ្នាបានណាញាតិញោមបង្ខំវាបានណាថាអាដើមដូងហែងមិនមិនមិនដូចដើមថ្នោតទៅអញចង់ឲ្យឯងដូចដើមថ្នោតសួរថាបង្ខំវាអញ្ចឹងបានអត់ញាតិញោមបានណាអ្នកបខំអញ្ចឹងមនុស្សមិនញាតញោមមនុស្សមិនមនុស្សឈួតញោមតាមមនុស្សឈួតហើយបខំល្មិចណែញាតញោមណាប៉ិនថ្មចង់និយាយទាញត្រឡប់មកវិញថាពាក្យខ្លះយើងយកមកពិចារណាហើយបើវាជាពាក្យដាស់តឿនយើងអឺហាក់ដូចជាគេប្រាប់ថាមុខយើងប្រឡាក់ធ្យូងហើយគេថាហ្នឹងណាអ្នកខ្លះថារោពាកល្អប្រាប់យើងអ្នកខ្លះអត់ចេះរោពាកល្អដាក់ម៉ាំងបដោយមនុស្សវាអញ្ចឹងណាសួរថាបើគេប្រាប់ថាមុខយើងប្រឡាក់ធ្យូងសួរតែយើងគួខឹងអ្នកប្រាប់អត់ទេញាតញោមគួហ៎គួតែម៉េចវិញគួតែម៉េចវិញអរគុណយ៉ាងណាអ្នកដែលប្រាប់ពីទុះកំហុសយើងហើយយើងមានធ្វើទុះកំហុសហ្នឹងមែនសូមអរគុណទោះបីជាអ្នកនឹងប្រើពាក្យល្អប្រាប់យើងក្តីពេលខ្លះប្រើពាក្យមិនល្អក្តីចាប់បានទេប៉ណ្ណឹងណាញាតិញោមណាអាហ្នឹងអូខេអាយើងធ្វើខុសហើយគេប្រាប់អាហ្នឹងអូខេទទួលប៉ុន្តែក្នុងករណីខ្លះយើងអត់ធ្វើខុសអីសោះហើយស្រាប់តែអ្នកនឹងមិនអីញោមមកថាឲ្យយើងស្ដីឲ្យយើងនិយាយដើមយើងឯងធ្វើខុសអីសោះហ្នឹងណាអាហ្នឹងយើងធ្វើមិនអីញោមយើងធ្វើមិនអីមិនស្ដាប់ញោមថាមិនស្ដាប់ទេអាត្មាធ្លាប់
ok vậy ơi lư cái đư cái đòn ố à thma cái đư cái đòn này hay nhôm à thma tôi lọp nhôm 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 score tôi lọp lư chmua ai đâm col phê nhớ nhôm tôi lọp đấy rồi đấy quạt rọt tay ta rọt tay của xuống ập rùm hai quạt hai bọc lực tầng o mau bị chôm quạt rọt tay hai bọc lực tầng o mau bị chôm hai quạt prap thân này bong pha ôn tầng o khnì ná dương á chia mình trai nâng trai kia sẽ đầy ai nà tiền lứa tiền kraum à mê có sẽ đầy ai à kraum có sẽ đầy ai hai rương na để dương trom bán trom tư hai bờ rương na để dương trom bán tế thế mà giờ còn phải thả ai prang trom tiết tư chật đang bị chư ớt ấy tới chư khát tới mình ấy vì chư bây lấy mà sợp sẵn khai bài khai tới cho thả công tùm luộc vô biết xùm đầy xùm rám bảo kê mà tục nông khu khá ba dương xa ba nế bà kê dây bà cách bà khâu dương ta ơ anh ăn chăng phóng xùm bái chất ơ bạp nà hẳn nát nà nè anh dây bà cách bà khâu nâng bạp hẳn nát nà tao chỉ hẳn nát với nhá việc việc đô bị hướng thắc khăn cầu nè nâng thà và cách và khâu dưỡng tới chưa u nè nâng ạ à, vị chia nè nâng lửng ngôn nè nâng ạch bị trà ná và cách và khâu dưỡng ba ba hai bờ miền phê và lía phép nè tới khi ông mèn chẳng tê dưỡng mình mèn ạ cọ đòi xa kia nè dây ạ cọ tê bàn tay dưỡng nâng khai chia mình đúng ạ cọ nè phê đại khăn kê đại dây chùm phù dưỡng chẳng đã bà nấy chẳng bà nấy chẳng dương cùng ao khai chia mà nuông ao cọt đòi xa tại kề thà nãy nhôm đó bà nát bên đằng bà nát ý đôi nơi hẹn một chiếc chiếc tôi toàn là tua thế đó nè ngay ai hua tới nát vừa lấy ao sầm lấy nó hua tư hai bờ miền pê sau đây bà đã prap của bà đã prap tư ở đây tê bắt nó cùng ao tiền cùng hăng tiền mua mai từ chẳng anh á nàng ấy bản năng cho ăn mồi từ ni ham miên miên ấy tiết nhận nhôm miên sầm nuôi tiết nói nhôm xua em mày cro nữa ná mày mày cro nè nàng nhiệt nhôm vô sầm nua ớt sầm nua nâng châu chỉ mua là ôm mà cha ạ à, bị thòm à, chế ở lại đôi sầm khai cho nhiệt nhôm ở luôn dương nít xong cùng đôi ấy nhiệt nhôm luôn dương đấy đôi thiệt thiệt ấy khác đất thiệt lương cháu thiệt đầy ở à, nâng cái thiệt mán thiệt buồn là ngài hay miên là thiệt buồn nâng rú hay hay nâng máu có miên là thiệt buồn nâng à hay bông nâng ấy mười tiết nhận nhóm bông nâng ấy mười tiết bông nâng bình nhiên là ngài bà lư mà nu dương hòa ngay nâng bậc bay chạy đôi sẵn khép miên pi miền rụp muối rụp dường nó như nhôm vậy đời sẵn khai cho rụp dường nó hay muối tiết cái hai thành niềm như nhôm tha bằng ọc niềm mới niềm mà rụp mà đoan tiết niềm mà rụp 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 dường tặng ọc không cho niềm xây cái nhôm niềm niềm xa mạnh bịa phẻ mà vĩnh thạch chmua phân là niềm không nây nây bật thoa mẹn chmua hề niềm miền nây tha ở vấy đè sập hiê vẹt đè đăng chia về nhiên giờ lấy chẳng nhôm đó à vậy na để đăng được chia chất về nhiên rồi có chết sắc ấy thì trời à nó nói sự khai miền pi miền niêm hay nâng ai kia mới tiết mấy miền niêm hay nâng ai kia mới tiết ru miền tập pi nè ngài bảo bài trai ơi về chưa nâng miền bà mán mình miền phèm ru về tình nia nhận nhôm thoát squat về tình nia ớt ru về tình nia sành nhá sòng khá nâng vĩnh về nhiên à đập pê châu lạp bị thòm nó nhôm về nữa
lấy đôi sừng khai bên đây nhôm đó đợi sầm anh nhỉ rúp rúp dương từng ngọc nia nấng về tình nghĩa ban nay tham mấy dân nhôm thọp lư máu về tình nghĩa sao giờ ròm sọc tục bà chặt ri ri gì nấng nát hà nấng cái hai về tình nghĩa nó men men sao ta tục từng ngọc thế nó sọc của về tình nghĩa tục của về tình nghĩa đài là ngài à sọc à sầm bay à cái chặt à hầu tất phân đê à chư chạp á nâng cái hai về tình nghĩa đó xa nhá chăm đó bê nhiệt nhốm bắt xa nhá tới là mấy tới chá chá tới nhiệt nhốm viễn chăm một con tiết ớt à nâng cao chùm ngư ấy cái à bắt à plik plik nâng dementia Alzheimer à plik ca chong chăm nâng à nâng mình nâng bắt xa nhá ấy vô lấy nhốm vô lấy bắt mẹt bắt xô nó cứ sau ý mòn đó song kha song kha phải mà vinh tham mấy nhóm song kha chỉ vật năng dương dương thọ che mau anh chẳng là ngài bên nơi không sọc máy cái hai mũi tiết phổ mình cái hai song xa thọ lư ắt nhớ nhóm song xa là ngài song xa miền lục mình nè lục khu mình nè quạt bộ phè song xa mau bị bịa đám tha song kha plai plak khó tới chi chừng so vinh tôi dẹt khả năng dẹt xa chẳng á đọc bê song song xá bè mau bị biết tha song khá phè tha mình tiên tê mình đang ban kia mình đang ban dương tê à đang mình cái phè này và từ lắm mà với song khá nó miền này thành trẻ bà ưu thì ho tha ní tật sọt bà dương đặt pho của ho mất tật nâng khai chỉ tật pho ấy nhìn những pho ấy pho của ho bà đặt pho khiêu mất tật nâng khai chỉ ấy bỏ kiều giang má vinh nhiên á vinh nhiên những class up á ắt miên là khó lo ấy tê vấn tay là khó lo đời xa ấy đời xa xong kha à mấy nhân ạ từ khăn máu của hồn viết đặt chiết của hồn một búp tôi chỉ chất của hồn đó bê đặt buộc màu mới trở lại em kia móc búp chênh buộc màu chẳng tất nâng khai thì chia tất vô của hôm khai chỉ tất vô khám ác đời xa ấy nhìn nhóm đời xa ấy đời xa chết chết lẹ nắng á nhìn nhóm vừa lấy chẳng vừa lấy chẳng vinh nhiên bà dương nóng tâm bất tới lọ thla sát mọt khai miên lọ miên là khó ấy tê thla vong chẳng ạ bất là lọ khai chỉ chết lọ khai chỉ chết à khó đời xa xong kha mình nâng à tất lẹ nâng vừa lấy chẳng nhóm vừa lấy ờ dồm đằng mày ra tham am đằng ấy chạm chạp nhiệt nhôm từ riêng giờ là ạ bị thòm quá à lấy bản năng cho nhiệt nhôm nát thà bờ ruột đời clay mà nuôi dưỡng bánh chay chi mán mảnh bánh chay chi mán ê tập hôi từ nạp ram thì đó nhiệt nhôm bờ clay bánh chay mà nuôi dưỡng đó bờ bánh chay clay miền mán pi miền này khác niêm đấng ru nắng ngày bờ bánh chay ở về tí ở chợ tí miền mán thèm miền này khác rú bình nhiên phát bát mà lô bì bay bát á nhóm rú về tình nghĩa sanh nhá song khá bình nhiên an mô tình nghĩa nâng ai mà tới mặt kre nâng ngày nâng sao tập vân vua là hướng nâng vào đây à nhận nhóm men xùm nu ấy tiết chơi bỏ miền đấy nó nhóm say khỏi anh nhóm xua khỏi chồng ấy nhôm bật máy đi xua mà sầm núa hả à đấy ờ nàng ai nàng ai là nhôm to giờ mày cro hơi chứ hơi mày cro tới hơi mày cro nàng ai chơi chơi bò bò chơi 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 nam trên này bên đây tiếp hai chân hai chân một pro pro thân ca luôn gần gần nhưng vẫn là bị thả ngoài ngoài tập anh đang tập luôn bò nhưng mà tâm đôi bị tên này cho anh bò hai chân mà vẫn ca luôn gần gần bị tên thằng này thoát bò là ngài an mô tình đi
chênh nhiệt nhôm tầng ọc ni ở thma trong nhiệt nhôm thọp lư bịa mạch chỉ mi và đệ bật tia ớt nhiệt nhôm thọp lư ấy mạch châm thọp lư bịa mạch châm ớt mạch châm bạc thọp lư ấy lọp cà đào mạch chỉ mi và đệ bật tia phải thập lư cà đào បើព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លងកាត់ទាំងផ្លូវទាំងសងខាងកាលពីនៅជាកូនស្ដេចសប្បាយអស្ចារ្យស្រីស្អាតរួមជ្រៀងគ្រប់ពេលគ្រប់វេលាប៉ណ្ណាសួរថាបានសុខនៅប៉ុណ្ណឹងបានសុខនៅនៅហើយដល់ពេលលោកទៅបួសអត់បាយអត់បាយទៅបានសុខអត់ញាតិញោមបានសុខទេអត់បានទេលោកថាទេផ្លូវហ្នឹងដូចមិនមែនដូចមិនមែនផ្លូវត្រូវទេអាសុបាយស្រីជីញីរំជៀងអូនបងហ្នឹងក៏ដូចជាមិនបានសក់ប្រមាណរួចទៅក៏កើតទុកអាដេកអត់បាយដើម្បីត្រាស់ដឹងក៏វាដូចជាមិនមែនផ្លូវនាំឲ្យបានសក់ដែរអញ្ចឹងលោកក៏ស្វែងរកផ្លូវកណ្ដាលដែលធ្វើឲ្យជីវិតហ្នឹងបានសេចក្តីសុខពិតប្រាកដចឹងចុងក្រោយលោកបានរកផ្លូវមាន8លក្ខណៈទី1ទី1អីគេញាតិញោមទី1សម្មាទិដ្ឋិយ៉ាងហ្នឹងណាហ្នឹងហើយញាតិញោមថាទាំងអស់គ្នាមើលសម្មាទិដ្ឋិម្ដងទៀតសម្មាទិដ្ឋិប្រែមកវិញថាម៉េចសម្មាទិដ្ឋិយល់ត្រូវហ្នឹងហើយយល់ថាម៉េចទៅយល់ត្រូវញោមយល់ត្រូវយល់ម៉េចទៅយល់ថាដៃមាន2អូយដល់ហើយយល់ត្រូវមែននេះមានខុសអីបន្តិចយល់ថាដៃមាន2ម្រាមមាន5ដឹងហើយយល់ចឹងក៏ត្រូវដែរមែនអីមិនខុសអីទេយល់ថាមាតាបិតាមានគុណជាព្រះអរហន្តចឹងចាស់ឬក៏ថាជាអ្នកជាពពាចាជាអ្នកមានគុណលើកូននៃកូនខ្លះកូនខ្លះគិតថាម៉ែអើមានគុណស្អីគាត់សប្បាយគ្នាគាត់ឲ្យបានយើងមកនឹងហើយគាត់ចិញ្ចឹមយើងនឹងជាអីញញុំជាអីជាកតបកិច្ចនឹងមានគុណមានស្រីអីមានអ្នកខ្លះយល់ចឹងហ្នឹងញាតិញោមមានទេញាតិញោមមានទេហ្នឹងហើយគិតថាទេរឿងហ្នឹងវាធម្មជាតិត្រូវតែចឹងតតគ្នាតែចឹងក្មេងអូស្ត្រាលីហ្នឹងចឹងហ្នឹងញោមថាក្មេងអូស្ត្រាលីហ្នឹងចឹងអាហ្នឹងយល់ខុសហើយយល់ត្រូវញាតិញោមយល់ខុសហើយយល់ត្រូវយល់ត្រូវហើយអោវិវរអាត្មាហ្នឹងងប់ហ្មងខំទេសនាមកយូរមកយាងនៅមានច្រើនយីនឹងទៀតណាមកមុខហារត់ទៅណានោះមកចង់ឲ្យនិយាយតិចវាល្មិចខ្លះទៀតមើលអត់ទេឲ្យនិយាយក្នុងនេះមកឲ្យលឺវាមានមិនទៀតមានលឺវានឹងទៀតណាមកមុខណាមកមុខគុំត្រឹមត្រូវពេកឈរនិយាយអត់ទេនិយាយមិនវាមានមិនទៀតវាមានមិនទៀតចង់និយាយថាដោយថាគាត់នៅក្រៅប្រទេសអញ្ចឹងណាដល់ពេលអ្វីទៅដោយថាវារឿងដូចជាមិនសូវយល់មិនសូវដឹងបានច្រើនដល់ពេលលោកគ្រូមានសន្និការទៅចេះតែត្រូវចេះតែអឺអើតាមអញ្ចឹងហើយហ្នឹងហើយចង់ៗអញ្ចឹងណាចង់ហ្នឹងប៉ុន្តែគាត់ហ្នឹងអ្នកខ្លះក៏គាត់មានការយល់ដឹងច្រើនអញ្ចឹងទៅអ្នកខ្លះក៏គាត់មិនសូវដឹងដូចថាគាត់មកតាំងពីយើងបែកពលពតហើយមកគេពីទូចមកអញ្ចឹងណាលោកគ្រូកណាគាត់អញ្ចឹងទេកូនដែលមានដូចថាអត់សឹកដឹងគុណមាតាបិតានឹងមានច្រើនអញ្ចឹងមានច្រើនមានច្រើនអញ្ចឹងមែនព្រោះអីថាដូចថាគាត់មិនបានយល់ដឹងអីមិនបានយល់ដឹងក្នុងគណៈគាត់នៅបជាអញ្ចឹងបានមានច្រើនអនុមោទនីបាទបាទអញ្ចេះត្រឡប់មកវិញអាត្មាដោយបើមិនមានពេលអធិប្បាយទាំង8នឹងឲ្យគ្រប់សពទេចង់បញ្ជាក់ទីថាសម្មាទិដ្ឋិប្រែថាយល់ត្រូវនឹងយល់តាំងពីអញ្ចឹងទៅណាញោមណា
យល់តាំងពីថាអូម៉ែអញពិបាកណាស់ចិញ្ចឹមអញមកអញត្រូវតបស្នងសងគុណគាត់វិញយល់ថាអឺធ្វើជេរគេទៅវាមិនបាបបាបនឹងវាល្មិចជេរគេវាបាបត្រង់ណាបាបយ៉ាងម៉េចញោមបាបយ៉ាងម៉េចណាបាបនឹងវាល្មិចខឹងទៅវាល្មិចបបាបឯណាខឹងក្តៅក្រហាយខ្លួនឯងហ្នឹងណាហើយអានឹងបាបទៅកុំគិតថាអូអញចាំធ្លាក់នរុបានបាបឯមែនទេអាមួម៉ៅហ្នឹងបាបឯញោមបាបឯបាបតើគិតច្រើននឹងស្មុកស្មាញនឹងបាបឯបាបតែបាបឯនាំមកបបាក់ចិត្តហ្នឹងអានឹងនឹងបាបឯហ្នឹងច្នៃគេនឹងបាបអត់ញោមបាបឯតើស្អប់គេនឹងបាបឯបាបទៅវាល្មិចបាបទៅវាល្មិចវាពិបាកក្នុងខ្លួនតែបានអញ្ចឹងញោមណាញោមហ្នឹងហើយស្ដាយក្រោយនឹងក៏បាបដែរញោមអភ័យព្រួយបារម្ភរឿងមិនទាត់កើតឡើងនឹងក៏បាបដែរបាបទៅវាល្មិចវាធ្វើឲ្យយើងមិនញោមវាធ្វើឲ្យយើងមិនវាធ្វើឲ្យយើងពិបាកចិត្តហ្នឹងណាហើយមិនចាំបាច់ទៅអញធ្លាក់នរោ10 20ជាន់អីមិនបាច់ទេប៉ុន្តែបើអ្នកនឹងជ្រុលទៅរឿងមួយបកាច់ជេរគេវាយគេអាហ្នឹងមិនទេញាតិញោមអានឹងជាក់ស្ដែងណាបលិសមកចាប់លើហ្នឹងហើយហើយអាត្មាលឺញោមនោះគាត់ប្រាប់ថាតាមួយនោះថ្ងៃមិញជិះឡានមកជាមួយញោមនោះតាមួយនោះដើរឃើញឆ្មាដាក់ជើងផឹងបាបទេបាបមែនណាបលិសចាប់ឲ្យធ្វើការងារសហគមន៍ឬសម្រាប់ប្រហែល500ម៉ោងនោះញាតិញោមមើលអានឹងបាបឲ្យផលហីយល់ទេចឹងញោមណាហ្នឹងហើយបាទឥឡូវសមាទិដ្ឋិជ្រៅជាងនឹងបន្តិចទៀតទៅមួយមច្ឆាទិដ្ឋិយល់ខុសខ្មែរយើងមានពាក្យមួយថាធ្វើបន់បានបន់ធ្វើបាបបានអីញាតិញោមណាញោមនោះថាធ្វើបន់បានបន់ធ្វើបាបបានលុយណាវិវរអីណងអាអញញោមអត់ធ្វើបាបបានលុយហ្នឹងវាបានលួចគេបានអត់ញៀនលួចគេបានណែបានតើកិច្ចតាក់បានអត់បានលុយអត់បានបើនៅអាមេរិកញោមនោះម្នាក់នោះមានណាញាតញោមមិនប្រឡំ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 អត់បងតាក់គេមានអីដល់ពេលគេចាប់បានមានអីញាតញោមមកគេរឹបអូសទាំងផ្ទះទាំងអស់អាលុយចូលអញ្ចឹងអត់ហ៊ានយកដាក់ធនាគារទេពីព្រោះវាច្រើនពេកយកលុយយកដាក់ណាញាតញោមដាក់ក្នុងអញ្ចឹងគោះអញ្ចឹងយកទាំងអស់ញាតញោមមើលអញ្ចឹងបានពពុតលោកសំដែងថាមនុស្សអក្រក់ហ្នឹងពេលធ្វើបាបគិតថាបាបហ្នឹងល្អណាស់ឲ្យយើងបានសុខព្រៀបបានដូចជាផឹកទឹកឃ្មុំដែលលាយដោយអីញាតិញោមលាយអីលាយដោយថ្នាំពឹសពេលផឹកហ្នឹងផ្អែមហ៎ផ្អែមប៉ុន្តែដល់ពេលបន្តិចទៅផលបាបហ្នឹងវាឲ្យបានដឹងថាអូកើតទុកមែនជាប់គុកជាប់ច iva ឲ្យគេរឹបអុសផ្ទះតណាត់តណែងអញ្ចឹងទៅយល់បានទេអញ្ចឹងញោមយល់បានណែបាទអញ្ចឹងអាហ្នឹងយល់ត្រូវគឺថាអំពើបាបហ្នឹងបើទោះជាបលិសមិនទាន់មកចាប់យើងក៏ដោយយើងល្មិចញាតិញោមយើងវាល្មិចភ័យហ៎ហើយឯងអាហ្នឹងអាបាបហ្នឹងនាំឲ្យយើងភ័យអញ្ចឹងសមាទិដ្ឋិណោវាលឺតឹកឯណាហ្នឹងតែយើងមានសមាទិដ្ឋិថាមកពីអស់ហ្គែហើយបាទវាបើកអត់ចេញឬក៏វាល្មិចញោមអោមកវិញហ៎ឥឡូវបានហើយអាត្មាស្អោហើយញាតញោមប៉ុណ្ណឹងបានហើយមិនទេបាត់ចាស់អបអរឥឡូវអាត្មាដូចរៀងវែងតិចទេញោមអីបាទបាទហើយអញ្ចឹងគាត់ចង់បញ្ជាក់ទីទៅទៀតថាវាមានលំដាប់អញ្ចឹងហើយសមាទិដ្ឋិហ្នឹងនាំឲ្យយើងបានសុបាយចិត្តគិតថាអូពេលសមាទិដ្ឋិរៀងជ្រៅយើងនឹងតិចអាត្មាបង្ហាញសមាទិដ្ឋិជ្រៅជ្រៅយើងនឹងទៀតថាអូគិតទៅណោះជីវិតរបស់មនុស្សហ្នឹងវាមានឡើងវាមានអីញោមវាមានឡើងវាមានចោះវាមានចំណាញ់វាមានអីវាមានខាតវាមានជួបវាមានអីទៀតមានព្រាត់វាមានជាមានអីទៀតមានឈឺសមាទិដ្ឋិយល់ត្រូវយល់ថាអោជីវិតនឹងអញ្ចឹងណោះទោះជាអញខំរត់ទៅណាក៏ដោយ
មកនៅវត្តក៏ដោយមកបួសជាលោកក៏ដោយក៏មិនអាចអីក៏មិនអាចអីញាតិញោមក៏មិនអាចជៀសផុតអំពីលោកធម៌ឡើងចុះនឹងដែរអឺចឹងតែជួបអាណាដោះស្រ័យអានឹងតាហូជួបរឿងល្អអឺសប្បាយចិត្តតាបនរបស់អញមានបានជួបកូនជួបចៅដល់ពេលបាបឲ្យផលគ្រោះថ្នាក់រស់ស៊ីខាតព្រាត់ប្រាស់អឺជីវិតនឹងចឹងណោះអានឹងសមាទិដ្ឋិថ្នាក់ខ្ពស់បន្តិចទៀតតែញោមណាហើយអានឹងកាលណាមានសមាទិដ្ឋិនឹងដោះស្រាយបញ្ហាជីវិតអឺអញស្រួលខ្លួនហ្មងអត់មានមួម៉ៅអីទេបើគេជេរអាបាបឯងទេមិនមែនបាបអញទេបញ្ញានឹងអញ្ចឹងថាអូពេលគេជេរនឹងអាវិតឯងវាអាចធ្វើខុសមែនបានគេថាឲ្យអញ្ចឹងហើយអាអ្នកជេរដោយកំហឹងនឹងអាបាបឯងហើយបើយើងមានឱកាសនិយាយណែនាំបដែបដៅថាអឺអញត្រូវតែមានឱកាសនិយាយបដែបដៅប្រាប់អត់មានខឹងមួម៉ៅទេអញ្ចឹងយល់ទេយល់ទេខ្ញុំណាអញ្ចឹងសមាទិដ្ឋិសមាសង្កបៈសមាវាចាសមាកមន្តសមារហូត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 លឹងគិតត្រូវត្រេះរិះត្រូវនិយាយត្រូវធ្វើត្រូវមានក្បាលម៉ាស៊ីនមួយធំគឺយល់ត្រូវដំបូងគេតែបានអញ្ចឹងយល់តែបានណាហ្នឹងហើយប៉ណ្ណឹងចាស់ឲ្យតាំងរហូតដល់សមាធិធ្វើសមាធិត្រូវអញ្ចឹងទៅអនុមោទនីហើយញោមអញ្ជើញមានសំណួរអីប៉ុស đã kia đã kia cô tôi nghe được xong đây nên hay máy tôi vẫn dùng nó từ ăn được xong luôn ba tao cũng đây có dùng xong cún sự đăng tê hơi mài nó nẹt thưa bồn hơi trong ở cún nó bàn bồn đài chẳng ai nhôm mà bàn ấp với nhôm bàn nè bạn dương ở tư áo đó không mọi ngốt là tư áo ấy là biết nơi cái đua hả nã vợ bơ áo phao đó cô nói nhôm trời lấy mà lược rương che mùi nhôm pro mà nét quạt tập chua xài hơi ngứa tăng bị mau buôn á tập chua xài á ដល់ម៉ោង9ប្រពន្ធទូលបាយយកទៅឲ្យប្តីដល់ទៅយកទៅជូនប្តីជួបលោកតាមផ្លូវកំពុងបិណ្ឌបាតអូយអញហើយមិនដែលបានធ្វើបុណ្យអីសោះវិញពេលខ្លះជួបលោកអត់មានបាយពេលខ្លះមានបាយអត់ជួបលោកហេឥឡូវមានទាំងបាយលោកក៏នៅនឹងសម្រាប់ចិត្តប៉ណ្ណបាយនឹងបាយយកទៅណាញាតិញោមយកទៅណាយកឲ្យប្តីសម្រាប់ចិត្តណាប្តីអត់អំពីមិនមែនអត់ទេយឺតទៀតយកពឹបអ៊ូដាក់បាតស៊ូសុបាយចិត្តណាតែបានធ្វើបន់ទេបានធ្វើបន់ម្ដងសុបាយចិត្តថ្លៃអង្គមដោយសក្តិគ្រប់វឹងទៅផ្ទះវិញទៅផ្ទះវិញធ្វើអីញាតិញោមទៅធ្វើអីដាំបាយថ្មីដល់ទៅពេលដាំថ្មីមកទៅដល់កន្លែងប្តីភ្ជួរវិញវាល្មិចអីញាតិញោមវាលេតណាព្រះអង្គលេម៉ាត់ចាញោមណាវាថ្ងៃប្រពន្ធដើរចិត្តដល់នោះប្តីហេវពេកម៉ោង11ឯងដាក់អង្គរបិឈរចាំ9បណ្ដោយឥឡូវញាតិញោមធ្វើម៉េចឥឡូវប្រពន្ធទូលបាយទៅហើយយឺតទៅឥឡូវញាតិញោមធ្វើម៉េចទៅមើលប្តីខឹងហើយមានដំណោះស្រាយម៉េចទៅមើលញាតិញោមធ្វើម៉េចញាតិញោមមើលប្រាប់ហេតុផលអូយប្រាប់មិនទាន់កប់ទឹកស្រែមកទេនៅខ្ញុំប្រុសថាហេតុផលអត់មានអីជាងឃ្លានទេឥឡូវធ្វើម៉េចដើម្បីដោះស្រាយបានប្រពន្ធនឹងញោមធ្វើម៉េចទៅសុំទោសរត់តែអន់ចិត្តទៀតញាតិញោមប្រពន្ធនឹងឆ្លាតដើរមកដល់អត់មកគីអីញាតិញោមនៅពីចងាយនៅសល់មកស្រែល្មមតែដេញវាយកើតនឹងមកដល់អើយអើវីអើយជូនបនកសាលផងខ្ញុំបានដាក់បាតរួចហើយដាក់បាតលោកហ្នឹងអញ្ចឹងបានត្រឡប់ទៅវិញយឺតហ្នឹងណាប៉ាវាឯងអនុមោទនីដល់ប្តីថាម៉េចទៅញាតិញោមប្តីសាធុរួចខ្លួនយល់ទេចឹងយល់ទេចឹងញាតិញោមទម្លាប់ណាឧទាហរណ៍ថាមកធ្វើបនធ្វើទៀនអីចឹងមក
tầm lọp tới đó tia ơi chuột bọn nó con nó con ạn mô thân bọn mạ ná bà nó nhớ bà nế bà nơi chủ mũi chuột bọn chăng tới bao phi chừng ngày ấy chăng ơi chuột bọn con ná con chuột lùi chuột cãi chăng ná bậc bờ lùi lùi cạn bằng bạc côn chẳng ta ơi chun bon chun của sa côn ạn mua tận địa bon bị mạ phong tầm lọp yu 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 tới côn nó chặt đầm đồ đồ thì say là ò nãy giờ lấy chắc nhôm đó mơ mà đại kiện thì mơ đại kiện thì côn bị ca sẽ đạp bàn đấy đạp vua đấy côn nó sẽ đạp vua lọt nhôm côn bị ca bạn bị cá sẽ đạp dương vô lọt ờ nó tùm lọt á bà đâu thì say á nó dương thương mấy tới dương mà nó ai chui mạch bán á miên là bị thi chăng á nó nhôm đó nó ngay chun bon tật đó tới chun bon miên chiên thì mất tử rụp ấy ủ tử hoa tha bà bút tử rụp ai con chết lọt lược đầy bà nóm ấy chăng á rồi có bao thôi sẽ đạp ấy chăng á nó nhôm đó tùm lọt dư dư tức xuông thì say lọ chăng này hai bàn ở bàn quạt nó chuộc thì say cho mũi bon như ngay mẹ nàng chẳng nghe nát dương đang chui thêm mấy bà u thọ thật quạt bị cà chẳng nàng ngày ạn mô thì ní hãy nhận nhôm bên sầm nu ấy tiết dương dương đau mau bà mán nhôm ở bên chơi cái du mày đã nhôm chơi nhôm nhôm pro nó nhôm sậy bò sầm nua năng bò bò năng à bò đó nhận nhôm ăn mô từ ní nhận nhôm đáp sầm nua ba nót làm bạn bà lấy ma sầm khai sầm nua năng ai cho nhôm na à mấy mình hư bê mai ơi sạp tới mấy mình hư tha sọc mà đai sọc ở bục tới mấy có hư thật khmau mà đai khmau ở bục chăng
ចំនួន1ខ្លីប៉ុណ្ណឹងខ្មោចមកពីពាកមកវិញយ៉ាងម៉េចញាតិញោមខ្មោចខ្មោចប្រែមកវិញថាខូចយើងធ្លាប់ឮថាឪពុកខ្ញុំខូចមួយឆ្នាំហើយពីរឆ្នាំហើយអីចឹងហ្នឹងញោមដែរមែនទេធ្លាប់ឮចឹងហ្នឹងញោមណាហ្នឹងហើយខូចប្រែមកវិញថាម៉េចខូចខូចប្រែមកវិញថាប្រើអត់កើតមិនចឹងញោមណាឡានខូចប្រើកើតអត់អត់កើតទេអឺតាមតំបន់ទេអ្នកខ្លះទៅក៏ប្រើខ្មោចម៉ែខ្មោចឪអីចឹងទៅអឺអាត្មាមិនហ៊ានឲ្យតម្លៃថាហៅថាខ្មោចម៉ែខ្មោចឪនឹងខុសទេណាហើយក៏ថាត្រូវអីមិនភាសាយើងហៅអានឹងធ្វើមិនទេជាភាសារបស់មនុស្សលោកណាបើយើងអាចថាយើងធ្វើបុណ្យឧទ្ទិសកុសលដល់អឺឧបាសកកជាឪពុកចឹងទៅកុំហៅថាខ្មោចពុកចឹងណាយើងក្នុងភាសាជាផ្លូវការដាក់ទៅឧទ្ទិសកុសលជូនឧបាសកកជាឪពុកអីចឹងណាឧបាសិកាខជាម្ដាយចឹងទៅមិនជាខុសតោះអីទេឥឡូវរឿងហ្នឹងសង្ខេបប៉ុណ្ណឹងចាស់ពីរឿងញោមថាខ្មោចងាប់ហើយលេចចេញមកលងមិនមែនចេញមកលងទេបរិហាញខ្លួនមកហ្មងញាតញោមយ៉ាងណាញាតហ្នឹងហើយមែនមួយខែហ្នឹងហើយច្រើនញាតញោមធ្លាប់ឃើញខ្មោចអត់ថ្ងៃមុនជជែកជាមួយលោកគ្រូសានសុជាមកយប់រឿងខ្មោចហ្នឹងហើយញាតិញោមហ្នឹងហើយអឺឥឡូវញាតិញោមចង់ដឹងរឿងការពិតទៅស្ដាប់មើលឡាយហ្នឹងម្ដងទៀតណាបើតែគ្រាន់តែចង់និយាយថាអញ្ចេះអឺពេលដែលយើងស្លាប់ភ្លាមទៅអាចបើសិនជាអ្នកនឹងមានអារម្មណ៍វិលវល់អីមិនទាន់ជ្រះស្រឡះអីតំណឹងមកកើតជាតំណឹងវិញមកកើតជាស្អីនៅតំណឹងអញ្ចឹងណាញាតិញោមណាអមនុស្សអីអីអញ្ចឹងទៅក៏មានរឿងសម័យព្រះហ្នឹងក៏មានណាណងអើលើថ្មដោយសង្ខេបតិចឲ្យសរុបពធឲ្យបានយើងបញ្ចប់ពធទេសនាយ៉ាងមិនទៅមិនយូរវែងមិនវែងទៀតទេអឺសម័យពុទ្ធហ្នឹងមានក្មេងម្នាក់ឈឺហើយឪពុកយកទៅដាក់នៅសំយ៉ាផ្ទះអត់ហ៊ានដាក់នៅក្នុងផ្ទះទេបាននៅជាប់នឹងវត្តចេតពុនហ្នឹងប៉ុណ្ណាមិនដែលបានទៅវត្តទេពុទ្ធលោកនឹកឃើញថាក្មេងហ្នឹងបើមិនបានទៅជួយប្រោសទេធ្លាក់ទៅនរុហើយធ្លាក់ទៅអបាយភូមិហើយអញ្ចឹងក៏ព្រះអង្គបញ្ចេញរស្មីឲ្យឃើញតិចទៅដល់ឲ្យឃើញតិចទៅក្មេងហ្នឹងមានចិត្តជ្រះថ្លាជាមួយនឹងព្រះអង្គហើយក៏ដាច់ខ្យល់ទៅកើតជាទេវបុត្រមកហើយក៏មកក្លែងខ្លួនធ្វើជាកុមារមានរូបរាងដូចកុមារដែលស្លាប់ហ្នឹងអញ្ចឹងហ្នឹងញោមណាអញ្ចឹងខ្ញុំក៏អាចថាភាពគាត់ថាជាសរុបមកវិញរឿងបដិសន្ធិវិញ្ញាណទៅត្រឡប់មកវិញអីនេះវាអាចមានអញ្ចឹងដែរប៉ុន្តែសុំកុំឲ្យសូវជឿសុបរឿងហ្នឹងពេកបើសំខាន់ធ្វើបុណ្យឧទ្ទិសជូនគាត់ទៅគាត់កើតតណាក៏កើតទៅណាហ្នឹងហើយអត់ទេហ្នឹងហើយជួនកាលមកគោះទ្វារជួនកាលមកបង្ហាញអាត្មាខ្លួនឯងហ្នឹងក៏មានដែរញាតិញោមហ៎កុំរឿងខ្មោចលងហ្នឹងញាតិញោមអាត្មានិយាយរឿងរ៉ៃចោះរឿងខ្មោចលងញាតិញោមរឿងខ្មោចលងមួយទៀតបានហើយបើហ្នឹងមានអញ្ចេះអាត្មាលើករឿងមួយទៀតហើយយើងសរុបសេចក្តីនៃពធឲ្យបញ្ចប់ចឹងណាញាតិញោមណាកូនចៅយើងនៅក្រោយនោះទេសនាណាស់ដែរអឺនៅវត្តអាត្មាហ្នឹងគេធ្វើសាលាធំអញ្ចឹងហើយពីនោះអត់ទាន់មានកន្លែងដាក់ធាតុរបស់អ្នកស្លាប់ទេហើយគេយកធាតុហ្នឹងមកដាក់នៅលើបល្ល័ង្កព្រះហ្នឹងញាតិញោមណាហើយដល់ពេលដាក់លើហ្នឹងដល់ពេលប្រសង់ថ្វាយអង្គមទៅថ្វាយអង្គមពីណាញាតិញោមថ្វាយអង្គមពីណាថ្វាយអង្គមធាតុហ្នឹងហើយអាត្មានឹងថាហ្មងយេពីណាមកយកធៀបឯងមកដាក់នឹងបលាំងព្រះហ្នឹងឲ្យលោកថ្វាយអង្គមអញ្ចឹងវាមិនត្រូវថាអញ្ចឹងមានអីញាតញោមមកយប់នឹងសឹងទៅមែនទេខ្មោចនឹងមកគោះទ្វារតែអាត្មាសឹងតែបាយញាតញោមលេងហ្មងក្រាំងក្រាំងក្រាំងក្រាអាត្មាគ្មានទេងើបឡើងសូធលឡើងញាប់មាត់អឺដល់ថ្ងៃកុំថាលោកអត់ប្រាច់ខ្មោចទេញាតញោមអ
ចឹងចឹងអាត្មាគ្រាន់តែជំរាបជូនចេះគាត់ស្លាប់ទៅទៅកើតជាស្អីក៏តាមបុណ្យតាមវិស័យហើយយើងជាកូននឹងយើងធ្វើបុណ្យឧទ្ទិសកុសលទៅណាញោមណាគាត់មកក្តីមិនមកក្តីជារឿងរបស់គាត់ចឹងទៅហ្នឹងហើយប៉ណ្ណឹងចាស់រឿងខ្មោចហ្នឹងអនុមោទនាអឺជាសរុបមកវិញអាត្មាចង់ឲ្យញាតិញោមទាំងអស់បានយកពធោជាជំរកអើយកូនចៅហ្នឹងមិនបើប្រាប់ឲ្យស្ងាត់អីបន្តិចកើតអត់ញាតិញោមណាហ្នឹងហើយបាទចឹងអនុមោទនាចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់មានពធោជាជំរកជាមលុបរឿងរ៉ាវក្នុងជីវិតនឹងមានច្រើនណាស់ទាំងរឿងល្អទាំងរឿងមិនល្អហើយជីវិតនឹងមានបញ្ហាមានសេចក្តីទុក្ខនឹងរាប់មិនអស់ទេវិលវល់ក្នុងវិលវត្តសង្សារជួបព្រាត់រឿងរ៉ាវទាស់ចិត្តគប់ចិត្តសັບគ្រប់ហើយបើយើងគ្មានបញ្ញាស្មារតីទប់ទល់នឹងបញ្ហាក្នុងជីវិតនឹងទេរឿងរ៉ាវនឹងជន់ឈ្លីជីវិតយើងខ្លាំងណាស់ជីវិតយើងនឹងដួលត្រូវខ្យល់រឿងរ៉ាវនឹងបាក់បោកតាមតារឿងទាំងអស់នឹងជីវិតនឹងមិនសូវបានសុខទេប្រសិនបើយើងបណ្ដោយឲ្យរឿងរ៉ាវទាំងអស់នឹងមកជីជួនយើងអញ្ចឹងរឿងនៅតែជារឿងដដែលរឿងក្នុងលោកនេះរឿងសុខរឿងទុក្ខរឿងល្អរឿងអាក្រក់រឿងជួបរឿងព្រាត់រឿងខាតរឿងចំណេញជារឿងធម្មតានៃជីវិតគ្មានអ្នកណាជីរួចទេប៉ុន្តែយើងមានស្មារតីរៀនទទួលស្គាល់ការពិតនៃជីវិតថាជីវិតនឹងវាអញ្ចឹងអត់មានការភ័យតក់ស្លុតព្រួយបារម្ភហួសហេតុពេកទេមនុស្សយើងនឹងចូលចិត្តដេកកើតទុកជាមុនតិចវាអញ្ចេះទៅតិចវាអញ្ចោះទៅតិចរស់ស៊ីខាតទៅតិចកូននឹងអញ្ចេះទៅអញ្ចោះទៅរឿងនឹងមិនទាន់កើតឡើងទេប៉ុន្តែយើងព្រួយនាំឲ្យយើងនឹងពិបាកចិត្តទុកជាមុនយើងមានស្មារតីថាយើងប្រឹងធ្វើឲ្យល្អឲ្យអស់ពីចិត្តហើយអ្វីដែលយើងគួរធ្វើយើងបានធ្វើរួចហើយហើយរឿងថ្ងៃស្អែកចាំស្អែកចាំជួបវាហើយចាំដោះស្រាយកុំឲ្យយើងបង្កើតរឿងទាំងតែរឿងនោះមិនទាន់មកដល់ផងជួនកាលយើងដេកកើតទុកចោលទៅទេទៅរឿងហ្នឹងអត់មានផងដូចជាក្នុងករណីអាត្មាជាដើមមកអូស្ត្រាលីនេះអូខំរៀបចំឯកសារចង់ងាប់ខ្លាចគេសួររឯកសារវិលវល់ចុងក្រោយគេសួរតែមួយម៉ាត់ពីរម៉ាត់មកអូស្ត្រាលីប៉ុន្មានថ្ងៃសួរតែប៉ុណ្ណឹងហើយឯងនៅដេកកើតទុកចង់មួយអាទិត្យដែរជួនកាលនឹងរឿងនោះវាអត់កើតទេប៉ុន្តែយើងដេកកើតទុកយោហ្មងហើយមនុស្សនឹងច្រើនតែមនុស្សយើងនឹងច្រើនតែល្ងង់អញ្ចឹងហើយអាត្មានិយាយនេះមិនមែនបានន័យថាមិនឲ្យគិតពីអនាគតមិនឲ្យរៀបចំកូនចៅរៀបទៅប្រឹងទៅមានទិសដៅទៅប៉ុន្តែបើស្អែកជួបរឿងអីដោះរឿងនឹងទៅយល់បានទេខ្ញុំណាយល់បានទេកុំឲ្យដេកភ័យដេកព្រួយនាំខ្មោចអនាគតកាលមកលងខ្លួនឯងក្នុងពេលបច្ចុប្បន្នរៀនសบายចិត្តជាមួយនឹងអ្វីដែលយើងរកបានសមត្ថភាពដែលយើងមានរៀនចែករំលែកសេចក្តីស្រឡាញ់ដល់អ្នកដទៃញញឹមរស់រាយរាក់ទាក់ភាពត្រជាក់ត្រជុំញញឹមអត់មានកំណឹងកំហឹងគំនុំគុំគួននេះអាក្នុងចិត្តនឹងរៀនលះអាភាពក្តៅក្រហាយក្នុងចិត្តនឹងហើយបើកាលណាយើងព្យាយាមលះអានឹងណាជីវិតបានសុខតែខឹងទៅវាក្តៅពីណាញាតិញោមក្តៅពីណាវាក្តៅខ្លួនឯងអញ្ចឹងរៀនលះរៀនកាត់អើខឹងបន្តិចបានណា
លះតាអូគ្នាខុសមួយផ្លែតបន្តិចបន្តួចអត់ឲ្យយោគយល់ឲ្យគ្នាទៅណាអើកុំយកភ្លើងមកឲ្យខ្លួនអីអើចំណែនបន្តិចបានណាបនគេមានគេប្រឹងធ្វើគេបានជោគជ័យគេរកស៊ីកើនឯងមិនសូវមានបនរកស៊ីមិនសូវបានអញ្ចឹងត្រេកអរនឹងបនដែលគេមានទៅសប្បាយចិត្តទៅណាញោមណាហើយមានមេត្តាសេចក្តីស្រឡាញ់ញញឹមរស់រាយរាក់ទាក់អត់ខឹងអត់គុំអត់គួនខន្តីអត់អោនយោគយល់សំដោសប្រោសប្រណីហ៎ហើយចឹងយូរយូរទៅដំបូលចិត្តរបស់យើងហ្នឹងវាចិត្តវាអត់សូវមានភ្លៀងធ្លាក់មកត្រូវទេហើយបើក្តៅវិញក៏វាមិនសូវចូលមកក្នុងចិត្តយើងខ្លាំងដែរដោយសារទឹកចិត្តរបស់យើងវាតិចវាញញឹមវាចេះទទួលស្គាល់ការពិតចេះព្រមចេះអត់អោនចេះយោគយល់ហើយប្រសិនបើចិត្តរបស់យើងខ្វះដំបូលហ្នឹងញាតិញោមក្តៅក៏ត្រូវតិចក៏ត្រូវយើងហ្នឹងក្តៅកាហាយហើយដោយសារខ្វះដំបូលគឺខ្វះដំបូលគឺអីគេញាតិញោមគឺអីគេគឺគុណធម៌ហ្នឹងតែថាប្រធម៌ជាទីពឹងទីរលឹកហ្នឹងមិនបានន័យថាទៅវត្តសូត្រធម៌ហោសុំឲ្យលោកសូត្រដើម្បីឲ្យអញហ្នឹងគឺថារស់ស៊ីមានបណ្ដោយអាហ្នឹងឯងធម៌ជាទីពឹងទីរលឹកមិនកើតទេអាត្មានេះដាច់បាយម្ដងដែរទេញាតិញោមឯងអ្នកសូត្រឲ្យគេហ្នឹងមិនស្រួលទេណាញោមណាអញ្ចឹងព្រះធម៌ជាទីពឹងទីរលឹកជាជំរកដល់ត្រជាក់ហ្នឹងគឺយើងយកធម៌មកទុកក្នុងចិត្តហើយទោះជារឿងល្អរឿងមិនល្អយើងព្រមទទួលយើងសប្បាយចិត្តនឹងអ្វីដែលយើងមានហើយយើងរីករាយនឹងធម្មជាតិដែលបានកើតឡើងទោះជារឿងល្អជារឿងមិនល្អកើតឡើងក្នុងជីវិតយើងមានបញ្ញាទទួលស្គាល់ការពិតទៅយើងត្រជាក់ចិត្តទោះជារឿងល្អមិនល្អអឺធ្វើម៉េចទេជីវិតហ្នឹងវាអញ្ចឹងតែបានទេខ្ញុំណាអនុមោទនាបណ្ដឹងចាស់មកទៅទេសបណ្ណាំងមួយកូនចៅយើងទេមឈ្នះទេមែនកណាសូមខន្តីអភ័យទោសខុសឆ្គងយ៉ាងណាពីព្រះអង្គគ្រូចៅទៅការគុណចាស់តាំងពីព្រះអង្គដោយសេចក្តីអនុគ្រោះហើយសូមអរប្រគុណសាជាថ្មីដល់ព្រះអង្គគ្រូចៅទៅការគណៈកម្មការអាចារ្យហើយនឹងញោមហើយក្រុមគ្រួសារញោមប្រុសញោមស្រីឈ្មោះវ៉ាន់មាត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 ់ណៃឈ្មោះញោមស្រីឈ្មោះណែមកដូចជាអ្នកសិនលោកណែលោកតាត្រាំងដានហ្នឹងគាត់ជួយកសាងវត្តនេះតាំងពីដើមមកណែញោមណោះហ្នឹងហើយណែឲ្យជាមួយញាតិញោមទាំងអស់ហ្នឹងឲ្យញោមបាសិកាហៀតនេះហើយនឹងញោមសាវណ្ណាវណ្ណៈហ្នឹងហើយហើយនឹងវ៉ាន់ធាហើយញោមសេដាបានជួយនាំរៀបចំនឹងមកតាំងពីដើមមកបានជ្រោមជ្រែងក្នុងធម្មទានណាអញ្ចឹងសូមញាតិញោមទាំងអស់ត្រេកអរអនុមោទនាបុណ្យកុសលទាំងអស់គ្នាណាសូមអនុមោទនាអញ្ចឹងអង្គគ្រូចៅកម្មមានអីខាងចំបន្តិចទេកណាមានអីទេគុណចាស់អញ្ញាញោមឱកាសតែព្រះគ្រូបងមានពុទ្ធិកាបញ្ញុលនៅព្រះធរញាតញោមចាប់បានទេញោមចាប់បានទេព្រះអង្គថាយកផ្លូវកណ្ដាលផ្លូវកណ្ដាលប្រសើរជាងយើងឆ្វេងនឹងស្ដាំផ្លូវកណ្ដាលនេះគឺការអធិស្ឋានខ្ញុំណាអធិស្ឋានគ្នាទៅវិញទៅមកនៅក្នុងគ្រួសារនីមួយៗដែលព្រះអង្គបានបញ្យលថាធ្វើចិត្តឲ្យត្រជាក់ណាព្រះអង្គលោកមានសម្ដែងមកហ្នឹងបញ្យលញាតញោមហ្នឹងថាធ្វើចិត្តឲ្យត្រជាក់កុំយួរកំហឹងមកដាក់ក្នុងចិត្តធ្ងន់ពេកណាញោមណាព្រោះការអធិស្ឋានគ្នាគ្រួសារគ
รุปตังอ้อญาติโยมกรุปตังอ้อกรุปรูปตังอ้อแต่งแต่มีนายยุมนะบ่เฮ็ดไอ้บานทาเวียนมีนรูปอาตมาตมองเอ๋ยชั่วครูนเองผองบ่ให้บรรทุกครูนเองติดยุมปดประกอบโดยเจตอาตมาធ្វើปลกรรมไอ้แต่ตุ้ยในក្នុងการเรียบจำวัดเองจังนิมนต์ตะดาลกดนึกเคยทำมาดาลสลาอยู่โยละบ่ให้มาดาลนึ่งพลิกพลิกบาดชึ้งบ่เนี่ยจับดาลมันตุ๊ខ្លួនឯងតานะโยมนะคั่งខ្លួនឯងថាហេតុអីវាพลิกរួននឹកមិនឃើញណាអានឹងឲ្យតែម្នាក់ឯងក៏មានកំហឹងដែរចែកបើពីរម្នាក់តែងតែមានហើយโยมណាតែងតែមានហើយចែកបើ3 4ទៅ5កូនចៅបន្ថែមទៀតតែងតែមានអញ្ចឹងផ្លូវកណ្ដាលជាការអធិស្ឋានគ្នាទៅវិញទៅមកហើយប្រើដោយត្រជាក់លួងចិត្តឲ្យត្រជាក់ទៅប្រសើរណាស់ញោមណាស់បាទហើយគ្មានអាយុប្រមាណទៀតទេញោមណាញោមខាងមុខអីហ្នឹងស្រួលហ្នឹងមានបានដល់50ទៀតអីទេឥឡូវអាយុ50ជាងហើយហ្នឹងណាអញ្ចឹងទេឱកាសដល់របស់ញាតញោមហ្នឹងចាស់ទៅកុំពឹងលើកូនច្រើនពេកកុំសង្ឃឹមហួសហេតុពេកកុំសង្ឃឹមទាំងស្រុងទៅលើកូនពេកទុព្ភរៈរស់ជាប្រចាំថ្ងៃលួងចិត្តគ្នាទៅវិញទៅមកគឺមានតែយាយហើយនឹងតាទេបាទពិតប្រាកដយ៉ាងហេតុអីស្រុកយើងនៅមានទ្រព្យសម្បត្តិចែកទៅដល់កូនកូននឹងនៅលួងចិត្តម្ដាយឪពុកណានៅមានប៉ុន្តែនៅអូស្ត្រាលីចាប់ឲ្យខ្ញុំ18ភឹងកុំសង្ឃឹមឲ្យសោះខ្ញុំណាបាទផ្ដាំមួយទៀតថានៅក្នុងវ័យដែលសន្សំទ្រព្យសម្បត្តិបានខំប្រឹងរកផ្ទះផ្ដាល់ខ្លួនពីអ្នកយាយតាមួយឲ្យហើយទៅស្មាផ្ដាំប៉ណ្ណឹងឲ្យច្បាស់កុំពឹងទៅនៅជាមួយនឹងកូនទៅនៅជាមួយនឹងចៅឲ្យសោះណាអត់ប្រសើរប្រមាណទេថ្ងៃណាគេសប្បាយចិត្តគាត់បើថ្ងៃណាគេមិនសប្បាយចិត្តគេជេរកូនជេរចៅគេវាយផ្អើលពេញផ្ទះយាយទៅលួងចៅគេថាឲ្យទៀតមកបើពិតប្រកបដែរប៉ុន្តែសុខចិត្តមានផ្ទះផ្ទាល់ខ្លួនឯងឲ្យកូនឲ្យចៅជូនមកដល់ផ្ទះរបស់ញោមវិញប្រសើរជាងមានចេះមានចិត្តទន់ណាដឹងគុណអ្នកមានគុណរបស់យើងដែរណាណាអានឹងប្រសើរជាងណាញោមណាបាទឥឡូវឱកាសនេះក៏លមមសំរុំដែរញោមណាបាទហើយខ្ញុំកណាអរព្រគុណព្រះគ្រូគុសភាព្រះអង្គបានទូលមានដល់ញាតញោមពុទ្ធបរិស័ទអំពីសច្ធព្រមទាំងការរស់នៅជាប្រចាំថ្ងៃរបស់ញាតញោមផងក្នុងឱកាសនេះតែខ្ញុំកណាសូមប្រគេនពរព្រះអង្គឲ្យមានសុខភាពមាំមួនទ្រទ្រង់ព្រះពុទ្ធសាសនានិងការបណ្ដុះថ្នាលនៃព្រះធម៌ដល់ញាតញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានយល់អំពីការរស់នៅជាប្រចាំថ្ងៃហើយសូមឲ្យព្រះអង្គមានបច្ចុប្បន្នសុខភាពមាំមួនជារៀងរហូតប្រកបទៅដោយសេចក្តីសុខនិងសេចក្តីចម្រើនសូមអនុមោទនាឱកាសមួយទៀតដែរបាននេះបច្ច័យអូមានលោកតាចាគាត់ថា